ពីបាយអញ្ជើញបាទខ្ញុំឈ្មោះជុំសរិទ្ធហើយខ្ញុំចង់ណែនាំឈ្មោះអូនសាលសរិទ្ធបាទអូននៅភូមិតាពាំងភ្លូបាទខេត្តតាកែវហ៎ខ្ញុំអូសរាយស្រុកក្រុមកក់ខេត្តតាកែវបាទហើយនឹងមានអារម្មណ៍បែបហ្នឹងមកឃើញស្ថានភាពគាត់មកផ្ទះបាទនៅខេត្តកំពង់ស្ពឺទេបាទនេះផ្ទះគាត់បេសកកម្មរបស់យើងឃើញមានគ្រូសាគាត់ដែលពេញដោយសេចក្តីស្រឡាញ់ហើយដោយសារគាត់មកធ្វើក្រីក្របាទមិនអាចជីវភាពគាត់មិនអាចរកទទួលទានបានខ
ខ្ញុំសូមសុខទុក្ខឃើញគ្រួសារនេះធ្វើឲ្យប៉ះពាល់អារម្មណ៍ចិត្តរបស់ខ្ញុំជាខ្លាំងបាទហើយនៅពេលដែលទៅមុខខ្ញុំនឹងធ្វើកិច្ចការងារជាមួយគ្រូកងវិលនៅខេត្តកំពង់ស្ពឺក្តីយើងប្រមូលសក់ប្រមូលថាទឹកចិត្តស្រឡាញ់ចំពោះអ្នកក្រីក្រជួយដល់សង្គមជាតិរបស់យើងបាទគឺតែសូមអរគុណដល់ព្រះជាអម្ចាស់ដែលយើងសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណបាទទីពរបាទ